យើងទៅទស្សនាដូចតទៅនេះគឺជាដំណើរនៃការដើរចេញរបស់កីឡាករទាំងពីររួមជាមួយនឹងលោកអញ្ញាកណ្ដាលបាននៅក្នុងការប្រកួតបាននៅក្នុងសប្តាហ៍ទី15នៃជម្រើសជើងឯក Cambodian Premier League នៅក្នុងសប្តាហ៍ទី15នៃកីឡាដ្ឋានកងយុទ្ធពលខេមរៈភូមិន្ទជំនួបដ៏ជួយចិត្តមួយនេះចាប់ផ្ដើមកែបាល់ចេញពីជើងរបស់ក្រុមម្ចាស់ផ្ទះកងយុទ្ធពលខេមរៈភូមិន្ទដែលមានឯកសណ្ឋានអាវពណ៌ខៀវខោពណ៌ខៀវស្រោមជើងពណ៌ខៀវស្របពេលដែលឱកាសដំបូងគឺជាឱកាសរបស់ក្រុមម្ចាស់ផ្ទះតែតដោយស្រេងសុគីខណៈដែលឱកាសជាបន្តគឺជាការលេងផ្លោះស្នៀតពីក្រុមភ្ញៀវដែលមានឯកសណ្ឋានអាវពណ៌ក្រហមមួយឈុតគឺ Bevan ទាត់បញ្ចូលទីមិនបានសម្រេចដោយមានការសង្គ្រោះបាល់ពីអ្នកចាំទី Matlani Luis Zabala ក៏មានឱកាសជាបន្តប៉ុន្តែត្រូវបានអ្នកចាំទីពេជ្របាទ Matlani បាទសង្គ្រោះបាល់បានមុននឹងត្រូវផ្លាស់ប្ដូរចេញស្របពេលដែលអ្នកចាំទីបាទដែលបដូរចូលជំនួសបាទគឺថ្ងៃនេះមានការងារធ្វើច្រើនមែនទែនឱកាសនៃការទាត់បាល់ដំបូងរបស់បឹងកេតគឺជាការសុទ្ធបញ្ចូលទីរបស់ខ្សែប្រយុទ្ធបាទ Igo Bento បាទនៅក្នុងនាទីទី19តាមរយៈការទាត់បាល់ free kick ដ៏ល្អបាទផុតដៃរបស់អ្នកចាំទី Matlani ដោយ Matlani ត្រូវបានបដូរចេញភ្លាមក្រោយពីរបូតមួយគ្រាប់នៅក្នុងដើមវគ្គទី1នៅនាទីទី19យ៉ាងណាក៏ដោយមានឱកាសជាបន្តពីបឹងកេត Igo Bento ទាត់ក៏មិនបានសម្រេចបាទពេជ្រតារាក៏សង្គ្រោះបាល់បានបាទកុំអីបាទ Igo Bento ថ្ងៃនេះបាទទាត់បាល់បញ្ចូលទីទៅលើអ្នកចាំទីរបស់កងយុទ្ធពលខេមរៈភូមិន្ទទាំងពីរអ្នកបាត់ទៅហើយមានឱកាសជាបន្តនៅក្នុងវគ្គទី1គឺបឹងកេតថ្ងៃនេះធ្វើបានល្អមែនទែនបាទប៉ុន្តែការរកគ្រាប់បាល់នៅក្នុងវគ្គទី1គឺមិនបានសម្រេចស្របពេលដែលកូនីស៊ីតារីយ៉ាស្ទើរតែមានឱកាសរកគ្រាប់បាល់តាមស្មើប៉ុន្តែត្រូវបានកយសាលីមបដិសេធនេះគឺជាឱកាសបាទរបស់បាទ Cyrus Demi នៅក្នុងការបាទទាត់បញ្ចូលទីគ្រាប់ទី2ប៉ុន្តែការទាត់របស់ Cyrus Demi បាទគឺបែរជាទាត់បាល់កោងចេញទៅខាងក្រៅទៅវិញបាទគឺមិនចំគោលដៅបានល្អឱកាសរបស់ Cyrus Demi បាទខំក៏លេខមើលទីបាទទាត់ប៉ុន្តែមិនចំគោលដៅបាទក៏មានការសម្រុកជាបន្តមកវិញពីកងយុទ្ធពលខេមរៈភូមិន្ទស្រេងសុគាតែតប៉ះរបាទីបាទដែលការប្រកួតនេះបើសិនជាមានគ្រាប់បាល់កន្លែងនេះគឺអាចនឹងមានការប្រែប្រួលលទ្ធផលប៉ុន្តែតែតមិនបានសម្រេចទើបឲ្យលទ្ធផលបាទគឺបានបន្តមកដល់បែបនេះ Cyrus Demi ក៏ទាត់បញ្ចូលទីបានសម្រេចជាបន្តដែលជាគ្រាប់ទី2របស់បឹងកេតហើយក៏ជាគ្រាប់ដំបូងរបស់ខ្លួននៅក្នុងការប្រកួតនេះផងដែរ Cyrus Demi បាទរកគ្រាប់បាល់បាន4គ្រាប់នៅក្នុងការប្រកួតនេះទល់ជាមួយនឹងកងយុទ្ធពលខេមរៈភូមិន្ទនេះជាគ្រាប់ទី1របស់ Cyrus Demi ហើយក៏ជាគ្រាប់ទី2របស់បឹងកេតឱកាសនៅក្នុងការរកគ្រាប់បាល់ទី3បាទនៅក្នុងពេលបាទក៏មិនយូរប៉ុន្មានទេបាទ Cyrus Demi ក៏មានឱកាសនៅក្នុងការរកគ្រាប់បាល់ទី2របស់ខ្លួនតាមរយៈការទាត់បាទទប់ជាមួយនឹងជើង Tomoki Taniguchi ហើយក៏ផុតដៃរបស់អ្នកចាំទីពេជ្រតារាតែម្ដងបាទអូសមកមុខទីទាត់មកមានការរារាំងពីបាទ Tomoki Taniguchi ប៉ុន្តែបាល់នេះក៏ផ្លងបាទគេថាលោតចូលទីបានសម្រេចគ្រាប់ទី3របស់បឹងកេតបាទ3-0អ្នកគាំទ្រសប្បាយចិត្តខ្លាំងមែនទែនមិនយូរប៉ុន្មានគ្រាប់បាល់ទី3ដែលជាគ្រាប់ទី4របស់បឹងកេតក៏សម្រេចតាមរយៈការទាត់មួយជើងស្ដាំវ៉ូឡេយ៉ាងល្អតែម្ដងរបស់ Cyrus Demi បង្កើតកំណត់ត្រាក៏ដូចជាបង្កើតគណនីនៅក្នុងការទាត់បាល់បញ្ចូលទីបាន3គ្រាប់ឲ្យបឹងកេតនៅក្នុងការបង្ហាញខ្លួនជាលើកទី3របស់ខ្លួនបាទដែលជាការបាទគេថាចុះកងត្រាជាមួយនឹងកីឡាករចំណូលថ្មីដែលមានប្រសិទ្ធភាពសម្រាប់បឹងកេតនៅក្នុងទីផ្សារដោះដូរកីឡាករនៅជុំទី2នេះ4-0ដែលជាគ្រាប់ទី3របស់ Cyrus Demi នៅក្នុងការរកគ្រាប់បាល់ទី5 Charlie Scott ក៏លើកមក Cyrus Demi ក៏តែតបញ្ចូលទីបានសម្រេចបានយ៉ាងល្អដោយមិនមានការរារាំងពីសំណាក់កីឡាកររបស់កងយុទ្ធពលខេមរៈភូមិន្ទឡើយ Free header តែម្នាក់ឯងជួយឲ្យបឹងកេតនាំមុខ5-0ស្របពេលដែល Cyrus Demi សុទ្ធបញ្ចូលទីបាន4គ្រាប់កូនីស៊ីតារយៈក៏មានឱកាសនៅក្នុងការទាត់សម្ដៅទីហើយកន្លែងនេះគឺជាកន្លែងដែលបាទបឹងកេតរកបានគ្រាប់ទី6នៅនាទីចុងក្រោយបាទដែលជាការបាទទាត់របស់ប្រធានក្រុម Charlie Scott មុននឹងលោកអញ្ញាកដាលផ្លុំកញ្ចែបញ្ចប់ការប្រកួត Cyrus Demi ថ្ងៃនេះដើរតួនាទីយ៉ាងសំខាន់នៅក្នុងការរកគ្រាប់បាល់ឲ្យបឹងកេតទល់ជាមួយនឹងកងយុទ្ធពលខេមរៈភូមិន្ទការទាត់បញ្ចូលទីរបស់ Charlie Scott គឺផុតដៃរបស់អ្នកចាំទីពេជ្រតារាមិនអាចសង្គ្រោះបាល់បានឡើយ6-0បានជួយឲ្យបឹងកេតឡើងមកឈរនៅចំណាត់ថ្នាក់លេខ3នៃតារាងនៃក្របខ័ណ្ឌបាល់ទាត់ជម្រើសជើងឯក Cambodian Premier League ត្រឹមសប្តាហ៍ទី15ទស្សនិកជន